ចាសសូមគោរពនិងជម្រាបសួរប្រិមិត្តអ្នកតាមដានជុំគាំទ្រនៅលើ FB ទលីញូរបស់នេះខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងពិតជាគំរូល្អមែនអតីតបវរកញ្ញាមីស្ក្រែនកម្ពុជាពីពាន់ដប់ប្រាំសេងសុកលៀបដាក់ប៉ុន្មានឃ្លាសរសើរលាវជីលីកំសាន្តដោយពុកម៉ែបងប្អូនបានជ្រាបរួចមកហើយថានៃការប្រកួតមីស្ក្រែនអ៊ីនធឺណាសិនណលដែលប្រព្រឹត្តធ្វើឡើងនៅប្រទេសថៃកាន់តែខិតគៀកមកដល់ហើយក្